បងប្អូនយើងមករក PPCM ដើម្បីដកប្រភេទដែលមានភាគបែងខុសគ្នាម្ដងចាអញ្ចឹងលំហាត់គេឲ្យយើងគណនា8លើ3ដក5លើ4ស្មើប្រមាណអញ្ចឹងដើម្បីដកប្រធានវាបានដល់សំទោសបងប្អូនដើម្បីដកលំហាត់នេះបានយើងត្រូវរក PPCM នេះ3និង4សិនចង់ដឹងថាតើភាគបែងរួមវាប៉ុន្មានដែលយើងត្រូវតម្រូវដើម្បីឲ្យយើងដកបានចាអញ្ចឹងយើងរកភាគបែងរួមនេះ3និង4ចា3យក3គុណគុណនឹងខ្លួនឯង3ដង3 3 2ដង6 3 2ដង9 3 4ដង12 3 5ដង15ចា4ដង4 4ដង4 4 2ដង8 4 3ដង12 4 ដង16អញ្ចឹងឃើញពហុគុណរួមតិចបំផុតរបស់វាគឺ2 12ចាអញ្ចឹង2យើងគូ12ហ្នឹងមកចា12នេះអញ្ចឹងតោះយើងយក8លើ3 8លើ3ធ្វើឲ្យបាន12យើងគុណនឹង4ណាអញ្ចឹងបើអាក្រោមគុណ4អាលើគុណ4ដូចគ្នាអញ្ចឹងប៉ុន្មាន8 4ដង32ដកម៉ានលើម៉ានលើ12អូខេលើ12តោះមួយទៀត5លើ4 5លើ4 4គុណម៉ានបាន12គឺគុណ3ចាអញ្ចឹងបើក្រោមគុណ3អាលើគុណ3ដូចគ្នាអញ្ចឹង5 3ដង15ចា4 3ដង12អញ្ចឹងយើងដកមកយើងដកមកយើងយក32លើ12នឹងដកនឹង15ចាលើ12យើងបានប៉ុន្មានបងប្អូនយើងបានប៉ុន្មានតោះ32ដក15ស្មើប៉ុន្មាន17ណា17អូខេ17លើ12ចាចម្លើយគឺ17លើ12ចា។